งี้บางจุ่มองเลยยังเมื่อถึงนี่อาการยังตื่นนะเออนั่นคือคล้ายเกี่ยวเรียงคล้ายเกี่ยวเนี่ยพักกับแควเกี่ยวเหม็นพักแควสัตว์ตุ่มเนื้ออาการยังไงมาเกี่ยวพักแควนะขณะเกี่ยวมาเกี่ยวที่เป็นการใส่อย่างมาเรื่องมาเกี่ยวสมรักเกี่ยวมาถึงใจเลยไปเรื่องสังคมเชื่อไปเรื่องการเงินโรซีผัวไอ้ยัยสับพักแควอาการยังเพิ่มเหม็นไอ้ยัยมาปะปอเกี่ยวไปได้หรือไงแม่ดำไปไปยัยจังเถิดเธอคือพักแต่ติดติดกินติดเพี้ยติดไว้อย่างนี้คุยจังตั้งแต่สมานามอไอ้หัวไม้จะลุ่นไอ้คุ้งจะลุ่นngay bọn ấy ngay nắng thấy căn cái khăn ông mẹ vậy tới con vậy đôi trăm dương thế này cái miếng pê lia cái đây từ đây cái phật quay phật tay chẳng nôm kia vì riêng rô si á vì riêng sừng cung á vì riêng ấy chẳng tạ chẳng nôm kia rô si ấy là chẳng nôm kia rô là bạch thư bạp kì vậy nghe nè prà vậy nghe prà vậy chẳng nghe lừa cái thứ báo cái thứ âm tử kịch cù đà bạch vui chừng biên mưa được kia rồi ក្រអកក្រអកចឹងហ្នឹងថានៅស្រុកភូមិជាមួយគ្នាឬក៏នៅក្នុងចង្កោមតែមួយយើងត្រូវមើលគេមើលឯងនេះកាលណានៅជាមួយគ្នាគេហៅចង្កោមទេហៅអីហៅចង្កោមបាន7បាទហៅចង្កោមដើមនេះមិនចង្កោមទេស្វាយស្វាយនេះមិនចង្កោមអានោះអានោះចាស់បរមបរាណណាអ៊ំចង្កោមនោះហៅបានប្លែកឈើឯងឈើអ៊ំចាស់អាចលើឧទាហរណ៍ថាយើងនៅជុំនេះអញ្ចឹងគេហៅអីមួយក្រុមមួយក្រុមពីរក្រុមមួយក្រុមដូចជាប្រើវាក៏បានដែរវាមានពាក្យប្រើច្រើនថាចង្កោមមនុស្សណាក្រុមមនុស្សដូចពាក្យប៉ុនអញ្ចឹងមនុស្សទីដូចពាក្យប៉ុនណាវងនឹងសัตว์ហើយដូចពាក្យប៉ុនប៉ុនមួយម៉ាត់វាមានប៉ុនច្រើនណាហេតើប៉ុនវាប៉ុនណាមានប៉ុនណាច្រើនណាស់ប៉ុនវាប៉ុនណាគេមានប៉ុនមិនដែលប៉ុនមកចេញការមានប៉ុនកឋិនវាមានប៉ុនផ្កាមានបនចូលឆ្នាំបនអីក៏ជាបនមានបនជុំមានបនអំទូកវានៅតែបនវានៅតែបនអើវាមានច្រើនណាត្រត់តែឈ្មោះណាអំទូកឯណាបនណាអំទូកអត់បនអំទូកអីគេចុះស្គួតអំទូកមិនមែនបនទេអីគេចុះអំទូកនេះជាទិវាណែណែណែទិវាទិវាខ្ញុំដឹកត្រត់ឃើញទិវាអត់ទេហ្នឹងត្រូវទិវាអត់ទេមិនមែនទេទិវាមែនមិនអាម៉ាប់បាទមែនមកចង់និយាយថាចេះបើតិវាក៏តិវាប៉ុនអ៊ំទូកដែរមិនមែនតិវាអ៊ំទូកទេអត់មានប៉ុនទេតែតិវាតិវាប៉ុនតិវាប៉ុនប៉ុនអើអានេះតិវារបស់តិវាគេបែកចែកគ្នាដាច់មួយគេហៅថាតិវាមួយប៉ុនប៉ុនប៉ុនកឋិនបន់ចូលឆ្នាំណាអានេះតិវាវាអត់ពាក់ព័ន្ធទៅបន់អូចាំថាថាអីរសាមែនមនុស្សឲ្យតែមានក្បាលសិតតែដឹងណាស់នេះគេមានតែល្ងងដែរណាមើលងាយគេអូនបាទអ៊ំទូកបានគេថាមិនមែនបន់ណាព្រោះអ៊ំទូកវាជាពិធីសបាយហើយជាពិធីដែលគេសាទរហូបគ្រូកញ្ជ្រៀវរំលេងបានមានអ្នកស្លាប់មានដុតធុកទៅទៀតហើយណាហ្នឹងហ្នឹងហ្នឹងអត់មានដុតធុកទេមិនបានថាអត់មានអត់មានទេអេពិធីបុណ្យអ៊ំទូកនិយាយរបស់ត្រូវឈ្មោះហ្មងព្រះរាជពិធីបុណ្យអ៊ំទូកណែដតាមដែលខ្ញុំធ្លាប់ដឹងពីដូនតាខ្ញុំប្រាប់មកហើយណាហ្នឹងដូនតាឯងលើកលើកបងអញពីដើមហេដូនតាខ្ញុំបងតែឯងពីសម័យជំនាន់ដើមណាព្រះមហាសត្វខ្មែរយើងជំនាន់មុនមុនព្រះអង្គរៀបចំពិធីព្រះរាជបុណ្យពិធីបុណ្យអ៊ំទូកនឹងដើម្បីរំលឹកដល់កងទ័ពព្រះអង្គអាចក្លាហាននៃបព្វបរោះខ្មែរកងទ័ពខ្មែរដែលការពារប្រទេសថែរក្សាទឹកដីជំនាន់នោះប្រើទូប្រើអីចឹងណាជំនាន់ណាឲ្យជំនាន់ណាយើងថាដល់ជំនាន់ណាគាត់ថាវាមិនសុកសុកគេធ្វើទេណាគេធ្វើយកសាច់ដុំនេះជំនាន់ហ្នឹងវាអត់មានអាំងទៀងទេឥឡូវអំអំអញ្ចឹងគេអំទូគេយកសាច់ដុំនេះអំស្ដាប់ខ្ញុំជំនាន់ស្ដាប់ហែងពិធីបុណ្យអំទូហ្នឹងទីវាអំទូហ្នឹងកើតពីជំនាន់ធុនជ័យរឿងធុនជ័យណាណៃទៀតហ្នឹងជ័យណែណែគេរំលឹកគុណណែធនជ័យអ្នកប្រាជ្ញស្រុកខ្មែរហ៎សុំសុំយកឡើងសិនលើកន្លែងអាចជ័យមិនលោតចូលទឹកលោតចូលទឹកມັນអាចជ័យឲ្យអ្នកអំទូកនឹងជួយស្រែកអាចជ័យលាក់ទឹកហើយអើហើយអើចាក់ជ័យលាក់ទឹកហើយអើហើយអើហើយពាក់ព័ន្ធអីមកអំទូកបងអាហ្នឹងហើយគេថាជ័យអ្នកប្រាជ្ញដោយសារជ័យជីទូកឲ្យអ្នកអំនឹងស្រែកទៅបានជ័យរួចខ្លួនរួចជីវិតចាំគេហូររងឯងយហូររងឯងអាហ្នឹងគេអំក្រោយតែកភិមនឹងស្អាងទេមិនមែនព្រឹកទេណែណែឈប់ឈប់ឈប់ប្រទេសនេះខ្ញុំមិនមែនកាន់ជឿខាងណាទេណានិយាយតាក់តងបុណ្យទិវានឹងរឿងបុណ្យអំទូកនឹងគឺខាងប្រមីគាត់
ก่อนใจลึกนั่งเถื่อมองนั่งก่อนใจซ้ำต่อต่อเปรียบไปที่บนอมตุ๊กเอามันเอามันเราซาแต่เหม็นอ้อยเหม็นเลยผัวเนี่ยเนี่ยสกสกเอาในหมวกกันเชื้อไอ้สับบานเลยกากแล้วก่อนเหม็นเนี่ยซ้อมบกเลยก่อนก่อนกันเชื้อจุ่มเล็ดดังกลายหน้าจุ่มดังจุ่มดังนะจ๊ะมาแต่ตัวจุ่มเล็ดดังขึ้นใหญ่มาทำเถื่อมันแม่นที่เพี้ยที่ไอ้เรื่องชนใจเรื่องชนใจกี่เรื่องการอิปนทีเออปลอมโลกเด้นั่นแหละซอซานะที่มันจีนประวัติศาสตร์เด้อองตุ๊กนี่ปุ้นมานเด้ออืมอแม่เด้อองตุ๊กคือชีประวัติศาสตร์ดรมลึกดอลบเปะบรอขมายวรกองทัพขมายจํานวนดำปราดาวปราละเปงปราตุ๊กปราไอ้ปราเซปราตําไรกาเปียទឹកដីសវណ្ណភូមិយើងព្រះរាជពិធីបុណ្យតម្រៃផងទៅហ่าមានតាទីលានជុលតម្រៃយោមានតាអ่าបាទនៅសៀមរាបវត្តយើងមិនកន្លែងលានជុលតម្រៃសៀមរាបតាអើមានមែនហើយមានអារឿងអង្គទួងប្រវត្តិកងតបជើងទឹកយើងកើតតាំងពីជំនាន់ហ្នឹងមកហ្នឹងហើយហ្នឹងហើយឥឡូវតែស្លេកថាមិនដឹងយើងគឺមិនដឹងថាវាខ្ញុំប្រាប់ថាជំនាន់ធនជ័យហ្នឹងធនជ័យក្រោយទាំងកភិមស្អាងទេចាំដូចចែតាក់ស៊ីឯងក្រូចឯងអង្គក្រូចបងក្រូចឯងហ្នឹងអាយើងនិយាយឲ្យមានរបៀបវិរៈបាទពីព្រះអើមិនច្រឡំហើយកងក្រូចឯងកុំតែអាកាណានិយាយអត់វាអត់មានគេហៅថាលក្ខណ្ឌព្រះព្រះបាទទាហាននេះហ៎យើងមកពីបកគឺបនអីដែរទីវាគឺទីវាបនហ្នឹងវាចូលរួមចំណែកដោយភ្លើងទៀនភ្លើងធូបអឺឥឡូវបោះបោះឥឡូវអំទុកអត់មានអត់ធូបផងហ្នឹងឯងតែអត់មានអត់វាអអំបុកសំពះព្រះខែបបាត់អំទុកហើយហ្នឹងហើយរីពិធីបន់អំទុកអអំបុកសំពះព្រះខែយកទេអូនហ្នឹងយកយកអត់ចាំអំទុកនៅលើក្បាលទូកឃើញគេដាក់ជែងដាក់អីអត់ធូបតើអត់ធូបតើសែនពឹងនងការទេចាគឺការទេហ្នឹងទេគេទុកឲ្យអ្នករត់ទៅហាក់ស៊ីឥឡូវសួរអសអត់ដឹងថាសុខខ្មែរមានបន់អីខ្លះមកនោះគឺឯងណាហ្នឹងអត់ដឹងអីអំថាទៅបន់នេះមានបន់កឋិនបន់កឋិនបន់កាបន់បន់បច្ច័យ4បន់ទាំងអានុពទានអានុពទានបន់តញូបន់កតញូបន់បញ្ចោសីមាបន់ខ្សែបន់សងសាបន់សងសាបន់ណាអើសងសាណាបន់ទៀតអើយព្រោះ14កុម្ភៈ14កុម្ភៈបន់សងសាបន់សងសាហ្នឹងមិនបន់ហើយចាំមិនក៏បន់សងបើបន់សងសាមិនក៏14កុម្ភៈគេអត់មុនលោកអូយស្គួតយើងឃើញតែលើគេបន់សងសាតែគេមុនលោកគេសុំតែឃើញមិញគេនិយាយថាបន់សងសានេះអីហ្នឹងតែវាគេថាទីវាវាស្អីអាឡើងដល់ស្គួតក្មេងតែ100ដល់100គេថាហើយក៏មិនមែនទីវានៃសងសាដែរទីវានៃក្តីស្រឡាញ់ថាស្រឡាញ់មិនស្រឡាញ់សងសាបងសាំងហ៎ម៉ែអើស្រាច់បានតើពេញពេញម៉ូតូឲ្យគេផ្ទះណាមួយបាត់បាត់វាចិត្តចិត្តហ៎មែនទេអាហ្នឹងវាផ្សេងទេតែសួរអូនវានេះក្តីស្រឡាញ់គឺបានន័យថាថ្ងៃហ្នឹងទីវានេះក្តីស្រឡាញ់មិនមែនថាមានថ្ងៃហ្នឹងវាមានតែគ្រាន់ថាថ្ងៃហ្នឹងគេប្រកបទីវានេះក្តីស្រឡាញ់គឺយើងហ្នឹងមានអ្វីដែលថាការស្រឡាញ់មិនសម្រាប់តែសង្សារទេតាអពុកម្ដាយបងប្អូនអញ្ចឹងថ្ងៃហ្នឹងក៏រឿងចេះមករត់ដងចូលទីអញរហូតអរេកន្លែងហ្នឹងគ្នាហ្នឹងតាមិនមែនតែតោះអាចាស់មិនដឹងថាក្មេងគេដឹងកន្លែងគេដឹងតែក្មេងទៅមកកើតវិញដោយសារតែអាការយើងច្រឡំហ្នឹងណាវាធ្វើឲ្យចាប់ណាក់ឡើងថ្លៃភ្លើតភ្លើនណាអាចដោះដោពុំអាចរិយខូចខ្លួនក៏នៅអាថ្ងៃហ្នឹងដែរអញ្ចឹងបានគេថាឲ្យដឹងអានេះវាជាក្តីស្រឡាញ់ទេមិនមែនតែឯងនឹងបនគេខូចអាងហេដែរនេះទូទៅវិញទូទៅតែមិនមែនបនទេបនបនមិនមែនបនទេតាខ្ញុំមិនកាន់ជាខាងនោះទៀតហើយមែនហើយស្លេកគាត់និយាយគាត់ត្រូវមួយចំនួនហើយ14កុម្ភៈហ្នឹងគឺយើងនឹងអត់ដែលមានទេពីមុនអត់មានទេតែខាងនិយាយបែកអឺរ៉ុបបាទណាគេធ្វើអាកម្មវិធីហ្នឹងហើយដោយបងអូនម៉ាប់និយាយថាចំពោះពុកម្ដាយក៏យើងឲ្យក្តីស្រឡាញ់គ្នាទៅវិញទៅមកអាហ្នឹងគឺខាងនោះគេរៀបចំអញ្ចឹងមិនថាសងសាសងអីទេតែថ្ងៃហ្នឹងតែយើងអត់មានលុយឲ្យគេនិយាយមិនគំញាស់គេដែរអរេពួកមីខ្ញុំអត់ត្រូវអារឿងបន់ទីវាក្តីស្រឡាញ់យើងវារៀនសកលបាទតែយើងអត់មានទេប៉ុន្តែឥឡូវយើងមានអេសស្អាតយើងរស់ក្នុងសកលលោកដែរក្នុងពិភពលោកដែរអញ្ចឹងការស្រឡាញ់មិនមែនទល់តែប្រទេសគេបានស្រឡាញ់យើងក៏អាចស្រឡាញ់ដែរណាដូចពួកឯងស្រឡាញ់ខ្ញុំអីចឹងណាអូអត់បានស្រឡាញ់ទេអូនតែនិយាយទៅមួយតែឯងទេខ្ញុំអត់ចង់និយាយមកថាខ្ញុំមួយអបឯងចឹងខ្ញុំស្រឡាញ់តែខ្ញុំតែពូខ្ញុំតែនិយាយជាមួយអញក៏មិននៅដែរទៅដែរអូមប៉ាន់ប៉ាន់អាឯងអត់មានលុយអីគេនិយាយមិនគ្រប់ត្រូវដែរគេបាក់កាសតាបាក់កាសនិយាយជ្រះគេគេប្រហោះវេសបុកព្រៀតគេថាដាក់បុននៃក្តីស្រឡាញ់បុន14កុម្ភៈឯងប្រកែកយកឈ្នះយកចាញ់តាមខ្ញុំគិតថាអត់តន់ចប់ទេបាទហើយសួយពីរនាក់ទៅឆ្លោះគ្នានៅក្នុងទៀតបាទតាមទៅដូចខ្ញុំមានអារម្មណ៍ឲ្យមកហ្មងបាទមើលមុខស្អីឯងមើលមុខខ្ញុំដែរ
ลูกใส่มุกช่องมุกช่องมุกตาไอ้ไอ้มือมุกไอ้ยังไงไอ้ใส่มุกช่องใส่ฮะตาไอ้ดาวมุกไอ้ตัวเงือบมือตัวมุกไอ้เงี้ยคราวใส่ไอ้มือจมเพียงบ้านอ่ะเด้บุกช่องตาไอ้ดาวมุกช่องจมมือจมมุกตาไอ้ตาไอ้เงี้ยมาคราวใส่ไอ้เงี้ยไอ้ไอ้เงี้ยคล้ายคล้ายมาโตบอกไอ้คล้ายมาจ้ะเดี๋ยวเงี้ยมาโตบอกไอ้ตาไอ้มุกช่องไอ้บ้านมือมุกไอ้เด็กเพิ่มเลยเฮ้ยลุยยังก็ได้อันเมียนี่อันจังดังเด้ลุยอันเคยมุ่นอาเต้ยังเคยมุ่นอาเต้ลุยอันเคยมุ่นอาเต้เอาอันเมียนี่อันนี้ไอ้เห็นป้าบ่มมาใดกับเพียงขย่มเนี่ยเคยมุ่นอ๋อได้อันจะเพิ่งไปเนี่ยได้ขย่มได้ไอ้เมียนี่แปลกดามเนี่ยนี่นี่กับลูกอันเคยอย่างจังดังจะได้ไม่ถ่ายทำไมเขาอัดไอ้เขาแม่นไปมาอาเต้คิ้วเนี่ยอาเต้คิ้วเหมือนในครั้งใดขย่มอันเมียนี่สำคัญเนี่ยจะมองมีเราได้อันมันได้สำคัญนี่อาเตะคิ้วนั่นคืออากระดาลิลุยอาเตะคิ้วนั่นคือโยชันบานเด้สำคัญในตาสมองนี่ก่อนจ้าเลยอ่ะอ๋อเด้อเด้อแล้วชมยอดเมียนอ๋อเด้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 ออ๋อเด้อโอ้ยโอ้ยโอ้ยอ๋อเมียนชมดังอ่ะดังมากโอ้ยดังไม่ลุยอันโอ้ยไม่ไปจะได้ชมใจอันจะจับได้ยังไงนั่นไปไปเลยยังไปเลยไปเลยบุญเผาอะไรเลยยังไปไปเลยยังไปจับอันจ่ออันอะไรโอ้ยโอ้ยอันโอ้ยจับไม่ยังไงโอ้ยปะปนแล้วไปอะไรอะไรอะไรจำเลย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 แล้วป้าจะเป็นนายจ้างเลยมุ่นไปไปดึกช่อมเลยไอ้จะไปยังไงไหมไปไปดึกช่อมเลยไม่กับเราจันทร์ใช่ไหมจันทร์เปล่าจอมอ๋ออันนั้นเปล่าได้ไอ้เปล่าได้ไอ้เล็กเกินไอ้เขาใหญ่อะไรไปไปไปจันทร์ใช่ไหมมาไปเวลาจันทร์ไปเลยมุนไปเลยจันทร์ไปเลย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 เออยันเมียนี่มีนาคืออย่างนี้อะไรอะไรอย่าเยี่ยงออกนี่ละอย่าเยี่ยงออกนี่อย่าเถ้าอะไรไอ้อย่าเยี่ยงอย่าเถ้าสู้ไม่สู้สู้ใครจะจะจะเลยให้ให้เถ้าเนี่ยแล้วไอ้ไอ้ให้เปียกรังเนี่ยมั้งยังคลาดยังให้ให้มั้งยังมันได้สกอร์เลยป่ะล่ะอย่าสมัยนี้ได้สกอร์เลยนั่งแล้วเปียกรังเนี่ยอะไรให้มั้งจำมั้งนี่นี่กระดาษโปร่งไหมกระดาษห่อมั้งให้มั้งเอ๊ะบัดบัดมั้งไอ้บัดอะไรบัตรแปลกรามเนี่ยแปลกรามเนี่ยเอ๊ะบัตรยังไม่ใช่นะเด้เด้ปูเงี้ยเด้แปลกรามเนี่ยยังยังยังให้อันนี้เลี้ยงเขาจ้างยังอัดอัดอัดเนี่ยแต่อัดอัดอัดเนี่ยแต่ยัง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 ทางรูปหนึ่งยังยังยังเนี่ยใจเต๋อใจกัดไอ้ใจเต๋อไอ้ใจกัดเออใจกัดอัดกองนี่หรออ้าวอัดอัดเต๋อไอ้ใจเกย์อันนี้นั่นนั่นเนี่ยยังยังจังเฮ้ยใจกัดเออได้ๆๆยังยังข้าจังมาบ้านรูปอันนี้เฮงมาไงอันขวาเลยงอป่ะจังบ้านរបស់គេตาดิอันจังบ้านน่ะจังบ้านរបស់គេតែឯងមកចាំបានគេតែឯងមកខ្ញុំមកទៅគេឯងមកអញចុះបងឆ្ងល់ណាអាហ្នឹងគេដាក់ដើម្បីគេនេះដាក់ផឹកក៏ដាក់តាំងឲ្យល្អមើលដាក់ផឹកតើកូនកំមុំមួយថ្ងៃដាក់ផឹកអើបងដាក់កូនឯងដាក់ផឹកឲ្យកូនឯងមើលគ្នាមានប៉ាមានម៉ាក់មានតាមានបងមានប្អូនដាក់ជា4 9 5 9មានជាក៏ចានតម្រោអីមកអានេះកូនឯងអត់មានមុនហ្នឹងប៉ឯងឯងម៉ាក់មានតើចុះមកណាចុះមកម្នាក់ឯងហ៎មិនចាក់ទឹកម្នាក់ឯងអញ្ញាទៅមកមិញហិចដាក់មកកែវចឹងទៅពេលមកកែវមានប៉ុណ្ណាហ៊ានយកហូបបងនឹងហ្នឹងដល់ពេលចឹងទៅកុំឲ្យច្នែនគ្នាទុកចឹងហ្នឹងអត់មើលគ្នាចាអីស្រេចទឹកស្រេចអីនឹងអង្គុយមើលទៅដាច់ខ្សោចឹងទៅវិញហូបវិញឧបកិច្ចទេណាអូគាត់ឯងកុំទៅលបយកមកដាក់មកកែវចឹងខ្ញុំប្រាប់រហូតបងឲ្យមើលការងារ4រស់នៅរបៀបរស់នៅក្នុងគ្រួសារយើងរៀបថាដាក់4ដាក់5អីទៅក្នុងតាក្នុងតាហ្នឹងតាហ្នឹងដល់ពេលចឹងមានណាហ៊ានយកហូបទេអីភ្ញៀវគេមកគេឆ្ងល់ហាត់អីដាក់តាំងមកកែវចឹងគេឆ្ងល់គេមើលគេម្លឹងមើលយើងចាំយើងបងស្រីគេដឹងការរស់នៅរបស់យើងថាអូផ្ទះនេះការរៀបចំទុកដាក់ក្នុងគ្រួសាររបៀបរបបក្នុងការរស់នៅវាមានខ្វះចន្លោះអីចឹងណាអូយអ្នកណាក៏គេដឹងដែរប៉ាថាផ្ទះយើងមានរបៀបឧទាហរណ៍ភ្ញៀវមក2នាក់មក3នាក់ឲ្យដាក់មកកែវចឹងគេមិនទៅមកកែវផឹក3នាក់ទៅភ្ញៀវនោះអត់ទេយើងឲ្យយើងទុកនឹងមួយទៀតតែមកទុកនឹងមួយសិនតែចាំយើងដុះ2ទៀតមកនេះតើខ្លួនឯងនេះតើកុំឲ្យបាក់ហត់យកកៅបាក់លៀងកៅទយោតតយោពីរូម៉ូណេមកយោមួយបានហើយបលែងដាក់ដាក់ក្រោមដាក់ក្រោមតបអញ្ចឹងរៀនកូនអញ្ចឹងខ្ញុំណាស់រាច់បើតចុកចុកនេះទៅ
tần nong tần nong ta trâu cũng sao ta prab con ai bạn vô đặng ca rôn nơ trong khruosa trong robiep robob khruosa na kut tới con ai mên nơ ma ơ nơ mrai hay tê miên khruosa miên đai miên con miên chai mà pục mđai tằng song khang jeung trâu svaing yul ta miên pđai chế ni hay a nong a chế ni roa jeung chế ni jeung trâu គេមើលគេថាថាអង្គូនចង់សាក់សាក់លែងកូននេះដាក់មេដាបៃតាអីមេដាបៃតានោះមេដាបៃតាតែមានហ្មងនោះពីពីណានោមពីណានោមមកចាំមកតែណានឹងមើលឃើញគេគេនោមគេនោមគេថាស្អាតស្អាតមានធ្វើតាមណាគេឃើញមិនចង់ឃើញគេឃើញគេអរគាត់ឯងគុំទៅតាមគេអានេះចិត្តគេស្រឡាញ់អានឹងសិល្បៈនៃការសាក់ការរូបវិញណាអានឹងវាអត់មានខ້ອຍទេក៏ប៉ុន្តែបើសម្រាប់ប៉ាប៉ាអត់ស្រឡាញ់ហើយខ្លួនយើងស្រីហើយស្ដាយសាច់ផងគេទៅខ្លួនយើងស្រីហើយយើងសាក់នឹងវានាំជួមស្បែកជួមសាច់ហ្នឹងហើយខំលាបលេអសអ្ហ្មងងាយអីលុបវិញក៏ឯងពេលខ្លួនឯងសាក់ទៅខ្លួនឯងទៅមហាជនតំបន់នឹងកើតឃើញសាក់អាកូននេះលេងខ្លួនគេដឹងថាយើងអ្នកលេងខ្លួនណាចាគេមិនគិតថាយើងណាអាក្រក់ល្អសំខាន់គេឃើញយើងសាក់គេថាងម៉ៃថាងកូននេះអ្នកដើរអ្នកជើងហោះហើយតែនិយាយឲ្យខ្លីទៅវាវាចេះផងមកនិយាយឲ្យខ្លីទៅស្ដាយសាច់កូនហ្នឹងហើយបើកូនឯងអត់សាក់អីក៏សម្រស់ស្អាតប៉ុណ្ណឹងហើយសាក់អីវាមិនហោះទៅណាទេមិនសាក់ក៏បានបើគេស្រឡាញ់ឲ្យគេសាក់ទៅវាមានខុសច្បាប់អីទេគេស្រឡាញ់របស់គេពុកម្ដាយគេឲ្យសាក់គេឲ្យសាក់ហើយប៉ុន្តែភាគច្រើនរឿងពុកម្ដាយប៉ាម៉ាក់ណាឲ្យកូនទៅចង់ឲ្យសាក់រូបក៏វិញក៏វ៉ាំដាក់ខ្លួនហ្នឹងហើយយើងជាខ្មែរយើងមិនបរទេសណាក៏សាក់ក៏វិញក៏វ៉ាំពេញខ្លួនហើយខ្មែរបើប្រពុកក៏សាក់មែនណាប្រពុកក៏សាក់យករត់រំអំណាចបារមីឲ្យវាឃើញមកវាស្អាតស្អាតទៅជាមួយសាច់ដំគេអីឆ្លងមួនអីចឹងណាលឺឈ្លើជាផ្លោអញអូយអីជាផ្លោអីធំនេះមកដូចចាក់ហ្នឹងសាក់រូបទុនសាយត្រូវបាត់កលហើយនេះនេះខ្លាំងអើមកវិណាយើងហំហានណាអើអូសាច់សាយវិញមកទៀតវិញមកអូយឯងស្គាល់អញទឹកឡកហើយមើលងាយអីឯងមកសាច់វិញមកវិញអីអញមិនអស់ណាមើលងាយទេនេះនេះអីគេណាសុកចិត្តអត់ចាយទាំងអស់គ្នាមកដល់លុយដាក់100មិនទេមកនៅមិនណាអូយមកបានអញអន់ណានេះស្មានបោះចោលហ្នឹងអើមកកណាទេតាឯស្មានអញអន់ណាលុយវានៅមុខផ្ទះយើងនេះណាមកទេនៅមុខផ្ទះយើងនេះហើយវានៅពាក់កណ្ដាលនេះចំកណ្ដាលព្រមហ្មងហើយអញថាលុយហ្នឹងអញឃើញមុនហើយអាពាក់មីហ្នឹងវាថាវាឃើញមុនពាក់មីទៀតហើយចាប់ដើមគ្នាចាឡើងចាឡើងអញមិនសុកចិត្តចាញ់អញមិនលើទេអញមិនលើទេចាញ់គ្នាមិនដាច់មែនអើចាញ់គ្នាដាច់ហើយមិនអញ្ចឹងអើអញសុកចិត្តចាញ់មិនដាច់អញហែកពាក្យរាមនេះអត់អត់ចាញ់របស់គ្នាទៅឯងយល់អាណាខ្លាំងយ៉ាងណាចាណាអញមិនភ្លឺទេតែនេះនេះចាកើតទេចាកើតទេហូរហែកចាំតែចាបាត់ហើយនេះអីអត់ទាំងនេះទៅឯងខ្លាំងម៉េចចោលលុយ400,000 400,000ចុះចាយគ្នាទៅរើសបានចុះចាយគ្នាមិនដាក់20,000ទៅខ្លាំងណាស់ឯងមិនអឺមានអញគួតអាគេនេះអោឯងចឹងមិនដូចអោគេអោគេផ្សេងអោឯងនេះខ្លាំងចឹងហ្មងអើណាចាសែនអូនសែនណាសែនណាខ្ញុំឯងអានេះជាបាត់ពិសោធន៍មួយកូនណាបាត់ពិសោធន៍ខ្លាំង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 អឡបសនលុយក៏គាត់ឯងហាយចឹងគាត់ឯងយកចាយកាត់អត់អត់ទេអានោះមិនយកលុយទៅចាក់ចោលយកលុយរបស់ចោលបាត់ហើយស្ដាយយើងត្រូវមានខួរមួយក្នុងការគិតទៅចាណាថាយើងបានមួយរបស់គ្នាបែងចែកមកព្រោះថាគេមិនចង់ឲ្យយើងច្រើនគឺចង់ឲ្យយើងតិចប្រហែលក៏បានឲ្យតែលុយនឹង400,000ព្រោះថាវាទៀមទីយកច្រើនឲ្យវា700,000ឲ្យវា300,000ឲ្យយក100,000ក៏លុយដែរកូនហើយចាំបើសិនជាចាំមកហ៎ហើយយើងគាត់អាចយកលុយមកហែកចោលអញ្ចឹងកទេហ្នឹងហើយបានក្តាស់មកឬសម្រាមហ្នឹងយកមកទុកអីគេចាយអីបានហើយនិយាយថាណាគេអាគ្រឿងអត់ទេបដៅកូនហ្នឹងត្រូវយល់ហ្នឹងហ្នឹងថាណាគេអាគ្រឿងគាត់ពុយតសែនមិនមែនភ្លើទេអញអត់ជិះភ្លើទេគាត់ច្បាស់របស់គាត់ណាតែប្រាប់គាត់តែគាត់យកប៉ុណ្ណឹងគាត់យកប៉ុណ្ណឹងឯងអញ្ចឹងអញហែកចឹងសម្រាប់គាត់ឯងផ្សេងយល់ទេចាមកបាប្រាប់ទេហើយគាត់ឯងចាណាមើលគាត់ឯងថាលុយហ្នឹងចាយកាត់អត់អីលុយ400,000 400,000ចាំក៏បាន4-5,000ក៏យកមកក៏បានលុយចាយដែរលុយតែទៅហាច់ចោលស្អីតាទេតាទេមានបានធ្វើអីផងហ្នឹងខាងនោះទៅវាថាដល់មើល2នាក់ចាបើមានម្នាក់ភ្លឺហើយម្នាក់ជួយអូសទីមហើយអាភ្លឺហើយថាណាភ្លឺអាគ្រឿងហើយថាគេភ្លឺអូសទីហោគេអូសទីហោអើ
ឧទាហរណ៍អញនិយាយនឹងនិយាយអានោះអានេះអានេះឲ្យឯងពួកតសែមិនចាញ់កើតមិនចាញ់គេទេអញមិនចាញ់ទេពួកនេះអញចាញ់ទេចឹងមើលខ្លួនឯងមានគ្នា2នាក់អញ្ចឹងណាពួកថានោះវាភ្លើវាបបួលខ្លួនឯងហែកលុយចែកគ្នាខ្លួនឯងប្រើការគិតរបស់យើងណាយើងរៀនអស់លុយមួយកណ្ដោយើងពិចារណាថាលុយទៅហែកមួយកណ្ដោហែកចាញ់មិនកើតទេចឹងយើងមកខាត់មកមកចាញ់គេឈួតសុតយ៉ាងណាមកគឺមានតែផងយើងឈួតអាណាឈួតអាណាគេឈួតគេថាយើងឈួតយើងកំពុងស្ដាប់ណោះឧទាហរណ៍ផ្សេងទៀតមនុស្សពីរគ្នាពីរហ្នឹងអញអញជាវាហ្នឹងអើឯងហ្នឹងគ្រូសាស្ត្រហ្នឹងផ្សេងផ្សេងនេះពូចសែនផ្សេងពូចសែនអត់មិនអត់ពូចនេះបដៅកូនផ្សេងហើយអញ្ចឹងណាមកថាយើងធ្វើហ្នឹងត្រូវខុសខុសហើយភ្លើទៀតមិនធម្មតាចាឲ្យថាណាភ្លើខ្ញុំថាប៉ាឧទាហរណ៍នេះអើឧទាហរណ៍ឧទាហរណ៍បានប៉ះពាល់ញ៉ាំបានថាគាត់ឯងអាយុប៉ុណ្ណឹងគាត់ឯងដឹងណាកូនក្មេងអាយុ4 5ឆ្នាំគាត់វាដឹងថាលុយលហែកចាយមិនកើតទេបានតាយកមកដូចច្រើនក៏ដោយចែកគ្នាយកមិនបានទៅថាអានោះវាទៀមទៀមថាវាឃើញមុនវាសុំយកបានថាសមត្ថយក25ម៉ឺនយក30ម៉ឺនហើយទៅនោះហើយយើងជួយយកបានតិចជាងវា10ម៉ឺនក៏លុយយកមកចែកកើត100 200 1000 500 10000 100000លុយហើយបើយើងចង់ឈ្នះចាញ់យើងហាយចែកគ្នាចឹងអត់ប្រយោជន៍ហ្នឹងអានឹងវាដូចសំណាងអីមកវិញសំណាងគេឲ្យបានអីមកវិញមិនថាវិញឯងទៅវាភ្លើណាគ្រូថាភ្លើភ្លើបើគាត់ចែកអញមានអីទៅភ្លើភ្លើហើយគាត់ឯងគិតមើលចឹងគាត់ឯងថ្ងៃក្រោយបើសិនជួបហាយកែបែបហ្នឹងកុំភ្លើអញ្ចឹងកុំចាំគេឲ្យប្រហែលយកប៉ុណ្ណឹងមកកុំហាយលុយចាលហាយលុយចោលស្មើនឹងយកសម្រាប់ទៅផ្ទះហើយចាខ្ញុំអត់ភ្លើចឹងឯងខ្ញុំឆ្លាតហើយនេះជាបទពិសោធន៍របស់អញលើក្រោយអញមិនភ្លឺទៀតទេហុយតេទៅអាចារ្យតេទៅអីណាកុំចូលឯនេះលេអាចារ្យមាន2តេទៅលេខអាមួយទៀតអញនឹកឃើញអីចង់ការទេអត់យល់មកចង់ការទៅចំណាស់ហ្នឹងហើយយកហេអាណាយកបងអីពីព្រមយកហើយពីណាសង្សារនៅស្រុកអាមួយហ្នឹងមើលមកទីណាការរៀននោះស្រីអីស្រីស្រីប្រុសធ្វើសួរដូចដឹងអេបងឯងកលោបងឯងផ្លាស់បដោយកយកស្រីអីចឹងហ៎ប្រុសហ្នឹងហ៎យកប្រុសទៀតហ៎ឯការពេញសិតទៀតហ្នឹងហើយការសិនទៅចាំសុំច្បាប់គេក្រោយការតតាគេសុំច្បាប់សុំអីបានត្រឹមត្រូវយកច្បាប់ហ្នឹងមកបတ်នៅមុខផ្ទះកាលាខាយ៉ាងតូចມັນបានការបានមិនមែនជាចង់ការកាសឲ្យណាមួយបងឯងប្រុសចឹងនឹងគេធ្វើច្បាប់ឲ្យអត់ពីការសិនទៅហើយចាំសុំច្បាប់ក្រោយអត់យល់បងឯងនឹកឃើញអីនេះចាឥឡូវហើយឈ្មោះអីអាមួយនេះឈ្មោះអីម៉មនអូយអាម៉នអាម៉នណាស់នេះអូយខ្ញុំពូបើថានឹងខ្ញុំខ្ញុំតាខ្ញុំហៅពូពូបំបាក់ទឹកចិត្តគាត់ងាប់ខ្ញុំនិយាយថាថាឲ្យវាអាក្រក់ចុះពួកឯងតាយកមនុស្សប្រុសមកធ្វើជាប្តីនឹងអត់យកប្រពន្ធនឹងយ៉ាដាច់ពូជគាត់ដាច់ខ្វល់រឿងពូជពូជស្អីទេនិយាយទៅពិភពលោកមិនងាយរកទេហើយឥឡូវចង់ការហ្នឹងការចាអាចធ្វើមិនបានយកមកគ្មានអារម្មណ៍ហ្មងដូចស្អីខ្ញុំគួរថាចង់ការហ្នឹងពីណាចូលស្ដីពីណាពីអ្នកហ្នឹងចូលទាំងពីរហ្នឹងជាប់ទៅជាមួយគ្នាហ្មងអើយចេះទៅរួចដែរមកយល់ទេនេះមើលពួកឯងត្រៀបការមួយមនុស្សស្រីយើងទៅចូលសួរចូលស្ដីគេធំមីងមីងចាំឲ្យតែពូរហូតហ្នឹងអញចិត្តការហើយហើយអញនៅពូរដល់ណាទៀតកន្លែងនេះជួយឲ្យយោបល់ចែមើលស៊ីផ្ទះឬក៏ស៊ីហាងយកឲ្យធ្វើឲ្យគួសមតិចទៅសង្ខា30តុកទៅសង្ខា30តុកឯណាលោកកាយលោកទីផ្ទះទៅអញសុំផ្ទះការតិចទៅទីនៅហាងទៅខ្មាស់គេណាមកធ្វើនៅផ្ទះហ្នឹងគេសើចគេយំអ្នកខ្លះគេមកទេបើទៅស៊ីនៅផ្ទះទៅគ្រាន់តែខែងពួកម៉ាក់អញមកអីទៅវាស្រវឹងវាបានដេកនឹងផងវាពិបាកទេពិបាកនឹងទៅពេលហើយយើងមិនត្រូវវាយធៀបការនឹងដាក់ឈ្មោះអាម៉េចទៀតហ្នឹងនឹងខាងណាខាងប្រុសខាងណាខាងស្រីភ្លៀងខាងម៉ងខាងប្រុសម៉ងតើស៊ីទៅផ្ទះទៅក៏បានបើហើយទទួលចាឯងទទួលស្អីគេបដាការគេហ្មងអត់ទេចាញ់ស្មើការហ្នឹងអូយអាណាចាអើយទៅអាណាគុតប្តីពួកឯងហ្នឹងអត់មានឈ្មោះនេះសំណាងឲ្យខ្មោចឪស្លាប់បាត់បើសិនខ្មោចឪនៅរស់វិញណាខ្ញុំខ្មោចឪមិនដឹងជាណែស្វាញ់ចង់អីធម្មជាតិចឹងហ្នឹងតើតើអត់ធុកសុំកមាទោះខ្មោចឪសិនទៅចឹងក៏បានតែមើលសុំអូមែនណានេះឯងមកចឹងល្អឯងនេះជួយចាត់ចែងផងឯងមើលគាត់មិនណាមើអីគេអីនងវាការទីអីនោះការស្អីលុយអាណាគេជ្រូកឯមើលនេះលើក្រដាសព្រោះអូក្រដាស100ហែកហ្នឹងហែកហ្នឹងលុយមែនតើឯមើលនេះលុយមែនតើលុយហែករស់ទៅបូស្ដាប់អញនិយាយឯមើលអញមកពីផឹកខ្វេមួយតែក្រូចឈ្លោះកាច់គ្នាមើលអញនៅក្នុងខ្វេភាសាហើយអារឿងប៉ុនអារឿងទីវីអីហ្នឹងហើយវាយនេះតើមកជាមួយអញមកដល់ក
ឃើញលុយក្តាម100ล้านនៅមុខផ្ទះយើងនោះចំលុយណាគេមុខផ្ទះយើងអត់មានមុខផ្ទះយើងទេវាចង់វានៅធ្លាក់កដាលព្រមហ្មងយល់ទេលុយខ្ញុំហីដឹងហើយតែក្តាម100ល្ហែងនេះចាំបាច់ទៅឆ្កែឈើអីស្ដាប់អញនិយាយអានៅផ្ទះគេស្ដាប់ពូឯងកដាល100នៅកដាលព្រមអញ្ចឹងខ្ញុំឃើញគាត់ឃើញដែរខ្ញុំថាលុយខ្ញុំគាត់ថានៅលុយគាត់ដោយសារលុយមកនៅកដាព្រំយល់ទេឃើញតាណាគ្នាឃើញតាណាគ្នាហើយនៅកដាព្រំដៃគាត់ពាក់ដាស់ដៃយើងពាក់កដាអីលុយឲ្យគាត់ទៅណាណាលុយល្អលុយមានល្អទៀតអើខ្ញុំឥឡូវមកចឹងម៉ាបូចៃស្មើបូចៃស្មើបាទចៃស្មើទៅយើងឃើញទាំងអស់គ្នាចៃស្មើដល់ទៅស្មើនឹងហាយចៃស្មើច្រាញ់ហ្នឹងហើយអញ្ញាចាំតែគេមិនដោលចឹងមកថាតាហ្នឹងចឹងណាតាហ្នឹងគេមិនដោលឬអក្រក់ហ្មងអើដោចៃគ្នាម្នាក់200,000ទៅអើយអញអើយអញពួកឯងល្ងង់ម៉េចគាត់ឆោតឬឆោតម៉េចដោជាលុយរាយចៃម្នាក់200,000មកគិតអត់ទាន់អញខឹងគាត់ដែរគាត់និយាយនាំអាចអញតាហ្នឹងក៏អញ្ចឹងទៀតតាហ្នឹងចង់ឈ្នះចង់ចាញ់ណាស់តាហ្នឹងហើយលុយថ្មីតាហ្នឹងដើមគំនិតយកថ្មីតែហ្នឹងអាណាមកជួសកដាព្រំមកខ្យល់បោកមកខាងឯងតិចមកមានអីឥឡូវមានអីចៃកើតម្នាក់មកខាងស្មើព្រំហ្នឹងហ្មងស្មើហ្មងឯងអើយហើយស្ដាយលុយអូនឯងអានេះហែកចាប់ហែកហ្នឹងមានណាយកយីនិយាយទៅអ្នកដែលឃើញលុយកដាស100ហែកហែកចែកគ្នាអញ្ចឹងនឹងស្មើនឹងមនុស្សហ្នឹងมันបានរៀនសាលាដល់ពូសោះអត់មែនណាអាក្រាននេះនិយាយត្រូវម្ដងនេះវានិយាយត្រូវម្ដងទៅត្រូវម្ដងវាត្រូវហើយប៉ុន្តែវាដូចតែអាមិនសាលាដល់ពូមិនដែលបានរៀនហ្នឹងនិយាយថាចឹងនិយាយថាវានិយាយវាត្រូវហើយណាថាអាយុកាលនៃការរស់នៅនេះវាតិចទេខ្ញុំកាន់ជើងមួយថ្ងៃហ្នឹងអាយុកាលវិញខ្ញុំកាន់ខ្ញុំកាន់ជើងវាឃើញខ្ញុំកាន់ជើងវាមិនចេះវានិយាយត្រូវមិនអារៀនបានចេះដឹងហ្នឹងឯងហ្នឹងឃើញជូតតែហ៎ឯងចុះឯងមិនក៏មិនយកទៅដោចៃគ្នាអើយគិតអត់ទាន់តាហ្នឹងគាត់ឌឺតាក្រូចប៉ុនអញតាសើតាសើឲ្យហែកលុយបានស្មើល្អអូនស្មើឆាញ់ហ្មងអត់ទេខ្ញុំណាបើស្មៃគាត់ទេហែកមិនស្មើគាត់មិនព្រោះខ្ញុំឆ្លោះគេអាចចេះជ្រុលថាមិនបានចឹងឲ្យធ្វើបាបតាហ្នឹងម្ដងខ្ញុំរកវិធីធ្វើបាបតាហ្នឹងម្ដងតែធ្វើបាបអីគាត់មិញចាំមើលអរេខ្ញុំដឹកឃើញហើយចាំមើលថាប្តីឯងហ្នឹងល្បិចធ្ងន់កម្រិតណាលុយចំកដាលព្រំទៀតហើយបបួលចែកគ្នាជាមួយគាត់សានអ្នកហាយលុយទេឲ្យគាត់ណាច់ទៅលុយកប៉ៅគាត់មក10រៀលក៏យើងយក20រៀលក៏យើងយកសំខាន់យើងបានលុយពិតគាត់យកទៅអាលុយខ្លៃខ្លាយអានេះលុយខ្លៃខ្លាយដាក់ចំកដាលព្រំហើយយើងតែ10រៀលក៏យើងយក20រៀលក៏យើងយកដែរសំខាន់យើងបានលុយពិតហើយតានឹងគាត់ចង់លោបលន់ណាស់អញ្ចឹងគាត់នឹងឲ្យលុយយើងហ่า10រៀល20រៀលនឹងអូយបែកញើសមកកៅវាខ្យល់អាកាសខ្លះអេអាយោសំណាំងណាមនុស្សសម័យនេះក៏សំបោធ្លាក់លុយមែនទេពូអរេអរេអរេដូចខ្សែនេះដូចពីខាងខ្ញុំហ៎ពូអរេអរេអរេដូចមុនយ៉ាងដូចតែមុននេះចំចិត្តអត់ទេពូប៉ណ្ណេះគាត់ថាម្ដងណាកុំភ្លឺដូចមុនទៀតអានឹងគេហៅតាមនេះគួរទេសាមិនពួកឯងខឹងឆេវឆាវដែរនិយាយដូចតែគ្នាទេបាទឥឡូវយើងចរចាគ្នាដោយសន្តិវិធីកុំប្រើអាអំពើឈួតទៅវាអត់ប្រយោជន៍ទេសន្តិវិធីមិនសន្តិវិធីចែកគ្នាខ្ញុំត្រូវព្រមខ្ញុំព្រមយ៉ាព្រមទេណាហើយយើងចែកគ្នាដោយសន្តិវិធីយើងចែកមិនហែកទៀតមែនអត់ទេអត់ទេឈប់ហើយអានឹងគេហៅមនុស្សឈួតទេល្ងើទេឯងចឹងយើងហែកទៅចែកកោតទេអូនណាយើងចែកនេះពាក្យកដាស់ម្នាក់ឥឡូវនេះវា400,000ចឹងអាយ200,000ថាអញ200,000វាយកតែបានចាយទាំងអស់គ្នាក៏មករបៀបឈួតចំណាស់ណាស់ណៃឲ្យពលងីលងើឲ្យក្មេងបដៅហីបងគិតចឹងគាត់និយាយបានមុនខ្ញុំអត់លុយផងហ្នឹងអញមានលុយដាស់មិនមនុស្សចាស់ណាស់ហ្នឹងមិនអត់លុយណា200,000ល្មមអាអូនវាយកឲ្យទៅទិញភ្លើងកុំឆ្លោះគ្នាណាមុនណាអើចាំឆ្លោះស្អីលោកតើក្មេងមើងងីបដៅយើងហ្នឹងហើយយើងដូចសាប់ពួកយើងខាតទាំងអស់គ្នាណាពូណោះអាខាតអស់គ្នាឥឡូវពូ100ឡាខ្ញុំ200,000ទៅមើងម៉ែហ្នឹងបាទសូមជូនមែផលចំពោះទៅដល់មេត្តាបៃតា
อ๋อเต้อันนั้นแกเอาไปฉลาดเชื่อเชื่อถึงออกนี่อ๋อนบาทมันไปฉลาดจังเต้แต่ก็ปุ๊บเอ้ยจังแกให้เลยแต่ไอ้ปุ๊บเด้อតែយើងប្រើអំពើហង្សាវាខាតបងតែប៉ណ្ណេះកូនវាលេងមើងនេះខ្ញុំឲ្យវាភ្លឺភ្នែកម្ដងបួនហ្នឹងដល់ណាហើយវិញអាណាខ្លះមើងងាយមនុស្សអាណាអាគ្រឿនឃីតនីឡាកវិនចាញ់មកមើលភាពជោគជ័យរបស់ពូតាសែនមើលមែនជាតែភ្លើគ្រប់ពេលទេអានេះនេះអាគ្រឿននេះនេះនេះមែនជាតែភ្លើជាតែស្គួតទេអាមនុស្សវាមានថ្ងៃជោគជ័យរបស់វាតរោបាយហូមទេមានថ្ងៃបរាជ័យនិងថ្ងៃជោគជ័យរបស់វាដែរកូននេះអីគេអីមិនហូមបាយតុលាតុលាហត់ហើយហត់ហើយមកព្រឹកហត់ហើយអត់បានចូលចាស់ទៅអញបើមិនជោគជ័យអញមិនឈប់ទេសុខសบายចិត្តព្រោះឯងមិនដឹងទេថាតើមុននេះបន្តិចមានរឿងអ្វីកើតឡើងបានបានសោជាដល់គេពុទ្ធសេនមិនមិនចេះតែប្រជាទេគេអើស្អីគេខ្ញុំអត់យល់ស្រង់ជន់ផ្អៀងហ្នឹងតែឯងអូស្រង់ជន់ផ្អៀងមិនកដាស្រង់នឹងចុងស្រង់ទៀតតាំងពីចុងភូមិដើមភូមិកណ្ដាលភូមិអ្នកណាមិនស្គាល់ពុទ្ធសេនឯងខ្ញុំអង្គុយក៏ដឹងឯងអីឯងគេជោគជ័យរបស់មនុស្សកើតចេញពីការប្រឹងប្រែងនិងការគិតចេញពីខ្លួនអត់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 នេះទៀតឯងឯងគិតអត់ចាញ់មិនឈួរដូចមុនទៀតទេកូនកាលពីដើមឡើយមានរស់ចំណាស់ម្នាក់បានដើរចេញពីក្នុងគេអាឋានដោយបោះជំហានមួយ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 តាមខ្យល់វាយោបោកបោកព្រំពេចនោះស្រាប់តែក៏លេចភ្នែកទៅឃើញលុយ100ឡាកំពុងតែជ្រុះនៅពាក់កណ្ដាលព្រំហើយក៏មានមនុស្សម្នាក់ទៀតដែលផ្ដើមចាញ់ពាក់សាពើបានក៏លែងឃើញទាំងពីរស្មើគ្នាដូចកាលមុនប៉ុន្តែត្រកោសេម្នាក់នេះមិនស្គួតទៀតទេដោយសារមានការឈឺចាប់អំពីកូនចៅមើលងាយនឹងប្រមាថរំពេចទៅបងរំម្នាក់ដើមចេញពីត្រកោសេនោះបានដកលុយចេញពីហោប៉ៅចំនួន 120,000 ហើយហុចជូនទៅបរោះម្នាក់ដែលផ្ដើមចេញពីអសពើហើយនិយាយថាយើងត្រូវតែសម្របសម្រួលមិនប្រើហង្សាបែងចែកដល់ហែកលុយដោយកាលមុនទៀតទេពេលនោះបរោះម្នាក់ដែលផ្ដើមចេញពីអសពើក៏បានលុកដៃមកហើយទទួលយកលុយ 200,000 ចេញពីបរោះម្នាក់ចំណាស់ឈ្មោះក្រូចនោះកោសែននេះកោសែននេះកោសែនចលាយគេចលាយបានលាគ្នាចូលផ្ទះរៀងរៀងខ្លួនបរមណាដែលផ្ដើមចេញពីត្រកូលសែនគឺតាក្រូចម្នាក់នេះក៏បានលុយ100ដុល្លារយ៉ាងសុវត្ថិភាពមកដាក់នៅលើតុមួយនេះឃើញនេះឃើញទេយកមកអីលុយនោះហាលុយយកទៅអីលុយនេះលុយឲ្យមនុស្សហ៎ហើយដល់សាកសួរយកធ្វើអីអញខ្លាចថាមកអានេះបើថតរឿងខ្លីលហថ្ងៃនេះឯងយកមកស្អីលុយនេះលុយលុយសែនលុយខ្មោចនេះលុយហ្នឹងបើឯងស្គាល់មិនដល់អាសួរអានអាគ្រឿងស្គាល់មិនដល់ហ្មងហេឲ្យឲ្យលុយគេ200,000អើ200,000អញមិនឈួតទៀតណាហើយបានក្តាម100នឹងមកអើចុះអស់លុយអីគេនេះនេះអានេះហែកចុះឯងមិនមើលនេះមិនអសគេនេះលុយសែនប៉ុណ្ណាលុយសែនគេដាក់សេអើអត់មើលចឹងអូយមិនបានហូរឯងមកចឹងចឹងអញចាញ់បោកវាទៀតហើយចឹងមើលឈ្មោះមិនអីឯងមិនដូចចឹងទេអើយអញឃើញលុយ100ដុល្លារនៅលើព្រំហ្នឹងវា100ដុល្លារប៉ុន្តែវាមិនមែនជាលុយពិតចាយបានទេលុយសែនលុយសែនតែឯងកាន់យូរមិនមែននេះមើលអសគេអានោះលុយវាដូចគ្នាមិនគួរច្រឡំប៉ុន្តែវាមានអសគេមើលនេះលុយសែននេះហើយមានស្អីផុយលុយផុយលុយនេះអើយអញឲ្យវា200,000លឿនជុកចាំមកឆ្នាំវាមានវាអាចចូលផ្ទះម្លេះអើឯងនេះហើយមិនអត់គេ200,000
จคืออันนี้อันอยู่เกิดเลือนปิ้งจับถ้าเราเยอะๆกระด้างมาร้อยลุยลุยกี่ยอดยอดทุ่งยอดอะไรกันเลยน่ะพุทธเสนจังเอาขี้ครบจำนวนแต่อันตึบแต่ปีดองตีอันนี้มันโตสองสักโตตึบตี